ៃសូរិយារៀមលិញររលងព្រិងព្រិងរុំលេងពាត់ព្រូងសុវណ្ណពពងរសតែខ្លាចខ្ញុំមិនចង់ទៅរៀននៅសាលាសាលាធ្លុះធ្លាយហើយគ្រូបង្រៀនមានអាយ៉ាប៉ុនមិនល្អអ្នកគុំអត់ចង់ឲ្យកូនទៅរៀនទេដោយសារតែមានគ្រូថ្នាក់ខ្ញុំមានអារម្មណ៍ចង់ជួយគ្រួសារអាសាខ្ញុំមកចង់ឃើញពួកគាត់មានឃើញពួកគាត់ជួបទុក្ខលំបាកខ្ញុំទៅដាក់លោកអូខ្យងអូត្រីយកទៅលក់ដើម្បីបានលុយមកជួយគ្រួសារបញ្ហាមួយគឺគ្រួសារគាត់មានពីច្រើនមានលក្ខណៈអីក្រគាត់បានបញ្ជូនកូនទៅជំនួសការងារគាត់វិញបាទដូចជាឬខ្ចង់គាត់ទៅយកទៅមានឯងទៅដាក់នីសាដាក់មងជាមួយឪពុកម្ដាយបាទការដាក់ខែបើខែរត្រីបានហ្នឹងបាទអស់ឲ្យកូនសិស្សទៅអស់លីងមកអត់ធ្វើនៅសល់ទីអញ្ចឹងបាទហើយគ្រូវិញក៏បានឃើញកូនសិស្សអត់ទៅមានអញ្ចឹងគាត់អស់អារម្មណ៍គាត់ប្រទះដែរប្រទះដែរអញ្ចឹងឡងពេលរៀនអញ្ចឹងគាត់ប្រទះដែរហ្នឹងទៅបាទដូចថាអត់ទៅមានយកចិត្តដាក់រវាងមេដាបដាសិស្សរវាងសិស្សនឹងទៅរវាងគ្រូនឹងគ្រូក៏អត់ទៅជាដំណាក់ដំណងមួយមេដាបដាសិស្សច្រើនចំណុចនេះគម្រោងផែនការអនុវត្តគណនេយ្យភាពសង្គមហៅកាត់ថា ISAF របស់អង្គការទស្សនៈពិភពលោកបានអនុវត្តលើឃុំចំនួន220នៃខេត្តទាំង5គឺដើម្បីលើកកម្ពស់ការផ្តល់សេវាសាធារណៈឲ្យបានប្រសើរឡើងនៅតាមសាលារៀនមណ្ឌលសុខភាពនិងឃុំសង្កាត់សម្រាប់គ្រួសារនៅតាមជនបទក្នុងស្រុកដែលបានជ្រើសរើសនៅក្នុងប្រទេសកម្ពុជាគម្រោងនេះបានទទួលថវិកាពីមូលនិធិអភិវឌ្ឍសង្គមរបស់រដ្ឋាភិបាលជប៉ុនតាមរយៈធនាគារពិភពលោកប្រចាំនៅកម្ពុជាតាមរយៈគម្រោងមណ្ឌលសុខភាពចំនួន148និងសាលាបឋមសិក្សាចំនួន433នឹងឃុំចំនួន220ក្នុងខេត្តកំពង់ធំបន្ទាយមានជ័យសៀមរាបកំពង់ឆ្នាំងហើយនឹងព្រះវិហារបាននឹងកំពុងអនុវត្តផែនការគណនេយ្យភាពសង្គមនេះតាមរយៈកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយអ្នកសម្របសម្រួលគណនេយ្យភាពសហគមន៍ចំនួន1581នាក់ពួកគាត់បានដើរតួនាទីយ៉ាងសំខាន់និងផ្ដល់ព័ត៌មានដល់ប្រជាពលរដ្ឋសិទ្ធិស្តង់ដារនិងថវិកាដល់សហគមន៍របស់ពួកគេគិតចាប់តាំងពីឆ្នាំ2016ដល់ឆ្នាំ2018នេះប្រជាជនចំនួន 254,972 នាក់ក្នុងនោះ 75% ជាស្ត្រីបានចូលរួមក្នុងដំណើរការផែនការអនុវត្តគណនេយ្យភាពសង្គមដែលអាចផ្តល់បទដ្ឋានស្តង់ដារសម្រាប់សាលារៀនមណ្ឌលសុខភាពនិងសេវាឃុំសង្កាត់ដឹកនាំការប្រជុំរួមមានការដាក់ពិន្ទុពីសហគមន៍នឹងអ្នកផ្ដល់សេវាចំណុចខ្លាំងចំណុចខ្លាំងនឹងខ្សោយចឹងទៅដើម្បីឲ្យកែប្រែបន្ទាប់មកឃុំគាត់ជួយលុយ5លានដើម្បីជួសជុលសាលានឹងបន្តែផុតពីតាក់ណាជាពលរដ្ឋពីមុនគាត់អត់តន់យល់ដឹងអំពីសិទ្ធិនឹងស្តង់ដារអញ្ចឹងគាត់អត់មានការចូលរួមទេអត់ដឹងថាឥឡូវគាត់យល់ដឹងអំពីសិទ្ធិនឹងស្តង់ដារគាត់មានការជួយស្រាក់ស្រាំជាកម្លាំងពលកម្មធអាស័យធអីចូលសាលាជួសជុលសាលាដើម្បីឲ្យកូនគាត់បានរៀនសូត្រថ្នល់ឈើទាលគឺជាសាលារៀនបណ្ដាទឹកមួយក្នុងចំណោមសាលាបឋមសិក្សាចំនួន433ដែលគម្រោងកំពុងធ្វើការជាមួយសាលាបឋមសិក្សានេះស្ទើរតែដួលរលំ
ឪពុកម្ដាយភាគច្រើនមិនអនុញ្ញាតឲ្យកូនកូនរបស់ពួកគេចូលរៀនហើយវាអាចបង្កហានិភ័យដល់កូនកូនរបស់ពួកគេសាលាញោមម្លើលែងលិចមានមកគុណអនាម័យនិងគ្រូបង្រៀនទៀងម៉ោងឪពុកម្ដាយជំរុញកូនឲ្យទៅរៀនញោមម្លើលែងភ័យសាលាញោមអាចញោមមានមិត្តលេងជាមួយការសិក្សាញោមសាជាងមុនអាចធ្វើពុំគ្រូចៃសើបានគ្រប់គ្រូបង្រៀនទៀងម៉ោងពេលជប់គ្រូទៅតាមដល់ផ្ទះក្នុងឆ្នាំ2018គម្រោងបានធ្វើការសម្ភាសន៍ស្ទង់មតិទៅលើប្រជាពលរដ្ឋចំនួន 11,520 នាក់ជាលទ្ធផលការស្ទង់មតិនេះបានបង្ហាញថា 75% ក្នុងចំណោមប្រជាជនចំនួន 11,520 នាក់អាចឆ្លើយត្រឹមត្រូវយ៉ាងហោចណាស់ចំនួន2នៃព័ត៌មានសិទ្ធិនិងស្តង់ដារសេវានីមួយៗខ្ញុំយល់ច្បាស់ថាគម្រោងករណីភាពសង្គមនេះគឺជាគម្រោងមួយដ៏ល្អបំផុតដើម្បីឲ្យបាជាបរដ្ឋនឹងក៏តាមដានថ្នាក់ដឹកនាំចាដូចជាឃុំឬកម្មាធិការពេទ្យគ្នាបានស្រួលដែរចាគាត់បានស្រួលទៅដល់ជួបពេទ្យទៅដល់ជួបថ្នាក់ដឹកនាំឃុំអញ្ចឹងការធ្វើដំណើរទៅជួបគាត់សប្បាយចិត្តដែរគាត់យល់ថាអូករណីភាពសង្គមនឹងពិតជាល្អមែនក្នុងឆ្នាំ2018គម្រោងបានធ្វើការសម្ភាសន៍ស្ទង់មតិទៅលើប្រជាពលរដ្ឋចំនួន 8,771 នាក់ជាលទ្ធផលការស្ទង់មតិនេះបានបង្ហាញថា 75% ក្នុងចំណោមប្រជាជនចំនួន 8,771 នាក់ឆ្លើយបានយ៉ាងត្រឹមត្រូវពីការផ្លាស់ប្ដូរនៃការចំណាយរបស់អ្នកផ្ដល់សេវាទាំង3យើងធ្វើម៉េចការបម្រើសេវារបស់យើងឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ជាលំដាប់ទៅទៀតបើសិនជាមិនមានគណនេយ្យភាពសង្គមខ្ញុំនៅតែអនុវត្តសកម្មភាពខ្ញុំដដែលបាទខ្ញុំចង់ឲ្យសហគមន៍ទាំងអស់អាជ្ញាធរទាំងអស់នៅរក្សាសកម្មភាពបន្តទៀតគឺនៅតាមឃុំនីមួយយើងបានបដិបដាធនធានមនុស្សរួចហើយបដិបដាធនធានមនុស្សរួចហើយឃុំសង្កាត់នីមួយទាំងអស់ត្រូវដាក់កញ្ចប់ថវិកាមួយកញ្ចប់សម្រាប់ឲ្យក្រុមការងារដែលយើងបានបដិបដាហ្នឹងឲ្យគាត់ធ្វើសកម្មភាពបន្តការងារនេះបន្តទៀតបាទ